បាទយើងវិលមកជួបគ្នាបន្តទៀតលោកអ្នកបាទបាទវគ្គបន្តនេះគឺយើងទៅខេត្តបាទប៉ុន្តែមុនទៅខេត្តមានទូតទេសនិកជនខលមុំមិញហ្នឹងសូមជម្រាបជូនដំណឹងសម្រាប់អ្នកនិយមចូលការ៉ាអូខេសូមឲ្យប្រយ័ត្នអូចា៎បាទនៅខាងទឹកខ្មៅនោះគាត់ថាភ្ញៀវអ្នកចូលច្រៀងការ៉ាអូខេនៅការ៉ាអូខេមួយកន្លែងឈ្មោះថាសម្រោះសម្រោះបឹងតាប៉ែនអូមានសម្រោះបឹងតាប៉ែននៅទឹកខ្មៅចាំថ្ងៃណាទៅលេងម្ដងឲ្យបាត់ទូរស័ព្ទដូចគ្នាមើលនៅសម្រាប់បឹងតាប៉ែនហ្នឹងភ្ញៀវគាត់ប្រាប់ថាគាត់ទៅចូលច្រៀងបាទកំសាន្តលេងដល់ទៅចូលច្រៀងយកស្រីស្រីទៅអង្គុយចិត្តឯងលូកលាច់លូកកើទៅបាត់ទូរស័ព្ទបាត់ទៅបាទយកទូរស័ព្ទបាត់ទៅបាទអញ្ចឹងគាត់ថាអត់គាត់ថាមិនអៀនខ្មែរទេសូមនិយាយឲ្យដើម្បីឲ្យអ្នកដែលនិយមចូលការ៉ាអូខេសូមឲ្យប្រយ័ត្នពពោះមើលកប៉ៅសងខាងណាកុំណែចិត្តកៀកកអមិនហ្នឹងពុនស៊ីសៀងឡោឲ្យនាងស៊ីសុបសុបណាស៊ីទូសាប់បាត់លេងស៊ីសុបឲ្យស៊ីទូសាប់បាត់បាទអញ្ចឹងគាត់ចង់ប្រាប់ថានៅពេលដែលគាត់ចូលទៅច្រៀងនៅកន្លែងច្រៀងការ៉ាអូខេសម្រាប់បឹងតាប៉ែនហ្នឹងគាត់ចូលច្រៀងធម្មតាដល់ពេលអញ្ចឹងទៅអមេរិកគេហៅស្រីស្រីនឹងចូលមកគុយយ៉ាងទៅណាតម្រៀបជួគ្នាទាំងមកគូមកគូយ៉ាងទៅណាថ្ងៃណាប្រឡំយកប្រពន្ធដាក់មកគូដែរធ្វើឲ្យបាត់មុខទៅបាត់មុខទៅបងទៅមកបងទៅមកបាត់មុខកុំសូវបើកពេកបងគាត់ទៅមកអៀនដល់ពេលជាងពីបាត់ឯងបើកខ្វាំងមិនដែរម៉ែវាសោះបាទអញ្ចឹងគាត់ថាពេលដែលគាត់ចូលច្រៀងដោយហើយមួយខាងមេការហៅចូលមួយមួយអង្គុយទៅតែច្រៀងលេងអញ្ចឹងទៅធម្មតាឲ្យសប្បាយលូកលិចលូកកើតទៅបងជើងអញ្ចឹងទៅដល់ពេលនាងលូកយកទូរស័ព្ទទៅបាត់ទៅដល់ពេលអេម៉ាក់ទំនើបគាត់ថាម៉ាក់ទំនើបតែកុំនិយាយនាំខ្មាស់គេព្រោះគាត់ជាថ្នាក់ដឹកនាំមួយរូបដែរបាទមែនតើមែនថ្នាក់ដឹកយូនណាបើកាន់ខ្ញុំមែនថ្នាក់ដឹកយូនគាត់ថ្នាក់ដឹកនាំបាទដល់យកទៅបាត់ចឹងទៅដល់ពេលទៅស៊ូអមេរិកាមានគេថាអត់ទេអានឹងទទួលខុសត្រូវខ្លួនឯងបាទប៉ុន្តែគាត់ណាចង់និយាយអញ្ចេះថាធម្មតាកន្លែងការ៉ាអូខេមួយចំនួនមួយនីមួយមួយគឺតែងតែមានហើយស្រីស្រីច្រើនហើយនៅអមេរិកាអញ្ចឹងហើយប៉ុន្តែធម្មតាកាលណាបើសិនជាគេទៅធ្វើការឡើងយើងហើយគេនឹងមានប្រវត្តិរូបដែរលោកនេះហើយបើសិនជាអត់មានប្រវត្តិរូបអត់ទេណាម្ចាស់ហាងអាចទទួលខុសត្រូវខ្លាចគេថាដល់ពេលបាត់របស់ភ្ញៀវញឹកញាប់អញ្ចឹងទៅចុះគេថាអូអញ្ចឹងម្ចាស់ហាងនឹងខូបខិតផ្សំគំនិតយកតែមនុស្សខូចដើម្បីឲ្យមើលចាំលួចរបស់ភ្ញៀវអញ្ចឹងម៉េចអានឹងវាអាចអញ្ចឹងបាទកុំអោយគិតថាបាត់បង់ទ្រព្យសម្បត្តិមិនទទួលខុសត្រូវបាទបាត់បង់ម៉ូតូឡាននឹងក្រៅអត់ទទួលខុសត្រូវសារយានជំនិះតែខ្លួនឯងហ្នឹងហើយអញ្ចឹងអានោះមួយផ្សេងប៉ុន្តែអាខាងក្នុងហ្នឹងចុះឥឡូវបាត់ឡារបស់របស់ភ្ញៀវហើយចុះស្រីស្រីទៅប្រមាណអ្នកមកអង្គុយហ្នឹងយើងមិនមានឈ្មោះបាទអញ្ចឹងទេបើសិនជាអត់ទទួលស្គាល់អញ្ចឹងអត់ទទួលខុសត្រូវអញ្ចឹងអានឹងតែកែហាងថ្ងៃក្រោយគាត់អាចប្រជុំហើយពួកគេអាចចោទថាកន្លែងរបស់អ្នកយកតែមនុស្សអាក្រក់មកដើម្បីចាំលួចរបស់ភ្ញៀវអញ្ចឹងបានន័យថាអ្នកឯងតែកែហាងហ្នឹងផ្សំគំនិតបើកការ៉ាអូខេហ្នឹងដើម្បីចាំតែប្រព្រឹត្តបទល្មើសអញ្ចឹងយ៉ាងម៉េចអានឹងគេចោទទៅអញ្ចឹងឯណាបាទមិនមែនថាបើកការ៉ាអូខេប៉ុណ្ណាណាអស់តម្លៃចិត្តកលាស់លៀនមកយកឲ្យមកចាំលួចទូរស័ព្ទភ្ញៀវអញ្ចឹងវាមិនទៅបាទវាអត់ទៅតែគេចោតអញ្ចឹងហើយមួយវិញទៀតតកែហាងឯការ៉ាអូខេហ្នឹងក៏បាត់បង់ប្រិយភាពដែរបាទអញ្ចឹងគេភ្ញៀវទាំងឡាយគាត់តែឮថាអូទៅនោះបាត់លើហើយបាត់លើបាត់ទូរស័ព្ទលើហ្នឹងទៅច្រៀងណាទៅច្រៀងទៀតលេងទៅសប្បាយហើយមកទៅបាត់ទូរស័ព្ទនោះទៅបាត់កាបូបនោះបាទហ្នឹងគាត់ចង់លើកឡើងអញ្ចឹងសូមអុយតកែការ៉ាអូខេទាំងឡាយសូមអុយប្រយ័ត្នឥឡូវរឿងនេះគាត់ចង់ជំរាបអុយទូទាំងនិជនបានដឹងប្រយ័ត្នបើសិនជាទៅសុបាយអញ្ចឹងហើយជាសារមួយជូនទៅដល់តកែការ៉ាអូខេទាំងអស់អុយមើលសមាជិកនាងនាងដែលច្រៀងនៅក្នុងនោះថាតើមានប្រវត្តិរូបត្រឹមត្រូវអត់បាទពីព្រោះនេះដើម្បីសន្តិសុខសុវត្ថិភាពទាំងអស់គ្នាបាទអាហ្នឹងវាត្រូវមានដែលណាតែយកអត់មានប្រវត្តិរូបគេអត់មានរូបថតចេះធ្វើម៉េចបាទចេះដើរចូលម៉េចបាទតែបន្លំទៅខូចហាងយើងអស់ខូចកន្លែងការ៉ាអូខេយើងអស់បាទហ្នឹងគាត់ចង់ជម្រាបអញ្ចឹងបាទអញ្ចឹងប៉ណ្ណឹងចុះបាទឥឡូវយើងមើលទៅខាងខេត្តឧត្តរមានជ័យវិញបាទលោកអ្នកខេត្តឧត្តរមានជ័យខ្ញុំចង់ជម្រាបជូននៅរឿងចេះ
ដោយសារតែខេត្តឧត្តរមានជ័យនឹងជាខេត្តមួយនៅខេត្តនឹងតូចជាងគេបាទនៅខាងជាជាប់ព្រំដែនកម្ពុជាថៃចា៎បាទហើយនៅទីនោះឥឡូវនឹងគេនិយមចេះបាទអ្នកដើរលក់អេតចាយនឹងគាត់មានឆ្នាំងដើរដូចឆ្កែហ្មងបាទអត់ទិញឥឡូវលែងហើយព្រោះអេតចាយគាត់ចេះគាត់ដើរដូចឆ្កែហ្មងបានន័យថាអ្នកដើរទិញអេតចាយនឹងគឺគាត់យកឆ្នាំងល្អល្អទៅបាទដល់យកឆ្នាំងល្អល្អអញ្ចឹងទៅទៅដូចឆ្កែនៅក្នុងហើយយកអាឆ្កែនឹងមកលក់វិញបាទបានលុយវិញបាទជាក់ស្ដែងថ្មីថ្មីនេះនៅខេត្តឧត្តរមានជ័យមានក្រុមអ្នកទិញអេតចាយបានបន្ថែមមុខរបរថ្មីមួយទៀតពីលើគឺបន្ទាប់ពីទិញអេតចាយគឺយកឆ្នាំងដូចឆ្កែពេញយំពេញត្រង់ហ្មងអីលើទៅចឹងអត់ទៅណាចាបាទឥឡូវហ្នឹងមានមុខរបរមិនត្រឹមតែទិញអេតចាយគឺយកទិញឆ្នាំងវាទៅដូចយកឆ្កែពេញត្រង់ហប់ហ្មងអូលបរបស់គាត់ទៅទៅមួយយ៉ាងមកគាត់នៅនោះជ័យដែរណាឥឡូវឆ្កែលើលក់ថ្លៃបាទអីលក់ថ្លៃហ่ะបាទនេះចង់ជម្រាបជូនឲ្យដឹងអញ្ចឹងឯងបាទពួកគាត់បានមានឧទាហរណ៍អ្នកដើរទិញអេតចាយនេះគឺគាត់ទិញឲ្យឆ្នាំងល្អថ្មីថ្មីអញ្ចឹងទៅរួចហើយទៅដូរជាមួយប្រជាពលរដ្ឋនៅឯជនបទហ្នឹងគឺដូរឆ្នាំងមួយឆ្កែមួយតាមឆ្កែតូចឆ្កែធំឆ្កែធំឆ្នាំងពីរអញ្ចឹងទៅបាទហើយរួចហើយគាត់ត្រូវយកឆ្កែហ្នឹងយកមកលក់ណាដើម្បីបានលុយហើយដល់ពេលឆ្កែលក់បានលុយឆ្កែខ្លះតម្លៃវាមាន1គីឡូ5000បាទវាមានខ្លះទៀតទៅមានហុងស៊ុយទៅលេខ1គីឡូ8000បាទលក់ឆ្កែណាហើយដើម្បីរួចថ្លៃឆ្នាំងវិញបាទអញ្ចឹងគាត់យកឆ្នាំងឥឡូវលេខដើរទៅអេតចាយយកឆ្នាំងទៅដូរឆ្កែយកឆ្កែមកលក់យកលុយអេអានេះមុខរបរគាត់ប្លែកដែរនៅខាងប្រទេសខាងឧត្តរមានជ័យហើយប្រជាពលរដ្ឋនៅទីនោះថាឥឡូវហ្នឹងមុខរបរអ្នកដើរទិញអេតចាយគឺរបរគាត់ពេញនិយមរឿងយកឆ្នាំងដូរឆ្កែនៅទីនោះគឺពេញនិយមឥឡូវបាទហើយប្រជាពលរដ្ឋគាត់នៅទីនោះគាត់ចិញ្ចឹមឆ្កែដេញសัตว์ដេញអីហ្នឹងណាប៉ុន្តែដោយសារតែគាត់ខ្វះឆ្នាំងខ្វះចានគាត់អត់មានលុយបាទដល់ពេលអញ្ចឹងគាត់ដូរឆ្កែទៅបាទយកឆ្កែដូរជាឆ្នាំងអញ្ចឹងទៅបាទខ្ញុំធ្លាប់ថានៅសុកកំណើតនៅខាងកំពង់ស្ពឺកំពង់ឆ្នាំងបាទដូរឆ្នាំងអញ្ចឹងទៅដូរឆ្កែមួយអញ្ចឹងទៅបាទអាជួនកាលអត់នេះដូរមន់អូបាទវាមានអញ្ចឹងព្រោះពេលខ្លះគាត់អត់លុយបាទតែមិនសំខាន់រឿងអត់លុយចាមានអីងាប់ហើយមានខ្លាំងអីរឿងអត់លុយខ្លាំងអីជាងអត់បាទនឹងតែអត់ហ្នឹងវាអត់វាធម្មតាតែអត់ទាល់ហ្នឹងចាំជាងអត់ណាបាទឥឡូវនេះបញ្ចប់រឿងនឹងមកវគ្គទៀតតែបាទរឿងដល់មានជ័យឥឡូវយើងមកក្លេចមកខាងខេត្តកំពង់ឆ្នាំងបាទខេត្តកំពង់ឆ្នាំងនេះវិញគឺរឿងទុកសោកបាទបរោះម្នាក់នឹងបានសម្រេចចងកសម្រាប់ខ្លួនភ្លាមភ្លាមនៅក្រោយប្រពន្ធនឹងបាទប៉ុន្តែមុននឹងពេលចងកនឹងគឺច្រៀងបាត់មួយបាត់គឺបាត់ប្រពន្ធស៊ីសៀងបាទវាទៅអញ្ចឹងទៅណាបាទលោកកូនឲ្យលហងនេះលោកយាយចាបាទម្ដាយគាត់ទេបាទហ្នឹងហើយម្ដាយគាត់បាទនេះគាត់បាននិយាយថាបើតាមការអាងពីប្រពន្ធរបស់គាត់គាត់ថាប្តីរបស់គាត់ហ្នឹងទៅមកពីភួស្រែបាទទាំងអស់គ្នាហ្នឹងដល់ពេលមកពីភួស្រែដល់ពេលមកសម្ញដាំបាយដើម្បីហូបដើម្បីត្រឡប់ទៅស្រែវិញបាទដល់ពេលនេះបលែងប្រពន្ធលេងហ្នឹងលេងលេចលេងកើតចឹងទៅក៏ច្រៀងបត់ប្រពន្ធស៊ីសៀងណាសៃមនាងស៊ីសុបដល់ពេលប្រលប់មិនដែលនៅផ្ទះបាទព្រោះបាយនៅផ្ទះវាមិនចេះឆ្ងាញ់ចាឆ្ងាញ់បាយនៅផ្ទះវាអត់ឆ្ងាញ់ទេវាបាយដែលដែលចង់និយាយអញ្ចឹងបាទអញ្ចឹងមុនពេលដែលគាត់ស្លាប់ទៅគឺគាត់បានច្រៀងបត់ប្រពន្ធស៊ីសៀងសៃមនាងស៊ីសុបបាទជាងមកបាត់ប៉ុន្តែពេលនោះហេតុអីបានជាគាត់ជាងបាត់ហ្នឹងគឺគាត់ស្រឡាញ់ពុនគាត់ពេកបាទដល់ពេលស្រឡាញ់ពេកចឹងទៅស្រាប់តែគាត់មិនទាន់បានហូបអីផងគាត់ក៏មិត្តភ័ក្ដិនៅចិត្តផ្ទះហ្នឹងណាគេហៅថាទៅហូបស្រានៅចិត្តផ្ទះហ្នឹងតិចបាទទៅហូបហ្នឹងហើយទៅហូបតិចបាទដល់ពេលទៅហូបចឹងទៅហូបមិនស្វឹងអីទេគាត់ថាជួបជុំមួយមិត្តភ័ក្ដិប៉ុន្តែដល់ពេលប្រពន្ធណាគាត់តែឯងនេះដូចអត់ចេះគិតអីទេស្រូវស្រែនោះមិនទាន់ហើយផងហេតុអីគាត់តែចេញទៅមកពីភួរមិញឥឡូវនេះគេហៅទៅផឹកទៅភ្លាមបាទអត់មានគិតទេអី
rừng trâu stung mình toàn hời nã đọt mình toàn hời và chân ở chọc với tớ quạt bật tu hơi chân tớ và chân quạt cái chiêng mà bật tiệt tớ về buồn bật tu chân tớ chiêng mà bật tiệt tớ buồn xì xiềng tiệt tớ và đập về chân hái quạt đào một hàng cối và buồn buộc tiệt và quạt tiệt tối rồi hái tròn vàng nón hàng cầu đào một hàng cầu tròn co cầm má sập nó hàng cầu nâng tạm đòn và nâng bờ đòn này quạt chân mưa tình mưa bờ đòn mà nét bàn tròn co sầm lạp luôn nâu cầu non và buồn cùng buông tại đam bay chậm ngay và man chậm mà mệt và nó buộc tôi chết nâng bờ buồn sau đây bận tu tham mình tự thừa sai bay chìm đâu chịu mui mình phải tập phật si na tập vĩnh và từ mau bị sai mấy lần tập phật si và còn đây bật tôi chẳng hai hai ca nấy ca lang đâu William mong đập mũi nâng đập pi này ti thằng ngày mà xăm máy nhăng và nâu tia hà đập bò khluôn nâng thật nâng nông phu mê lùm và khum mê lùm sọc ở bò để bò khát cầm phùng chân năng và bật tam ca hàng pi bật buôn đập bò quát bàn dây tha bật đây đập bò quát chung mua ngăn vươn ai dụ xăm xăm mũi chân năng và hai quát miên côn chùm nuôn buôn nẹ bà đại miền tây đồng nai nơi khẳng lớn nâng môn pê ca hát bà đoàn nâng tươm tập lập một pì chùa sai chẳng chấm môi chẳng bộ quân câu nâng mò bà đào bê tập lập một đào tiếc co phải lên lên bộ quân này chẳng tơ thòm mặt na chẳng tơ và sai cả khắc chẳng tơ và phần tai pê nú hồ cả chiêng bọt mặt bọt nó cứ bọt bộ quân si xiêng ao xây mình niêng si súp và chiêng mặt bọt chẳng tơ rồi hái cả lia bộ quân ta mật phe hào chật tiền này tập phật tinh đào pê chẳng tơ tơ mình tinh mò với bộ quân bộ tu và tôi hồi đương mà tôi dương thư sai toàn hai tên ấy hai tay ban trên đấy dương cây cò phong và nhập là đương phật ấy na chẳng tao ai chỉ một tịch ấy đã xa ấy chẳng tao thư ấy quạt khăn đào quạt khăn quạt cả một luồng luồng bộ quân đang tiết chiến mà bắt tiết tao ở bộ quân si xiên âm niên si súp đào một khăn cáo tròn cọ bạch và nâng đời xa bộ quân đây bộ tô mà hai nơi chạm mới là còn muốn miên dụ bộ chuôn mà nhẹ tròn co sầm lạp luôn này nó còn bờ sen nũ và hả mình muốn pe là tròn co sầm lạp tới sờ xe tục lịch khật mà chạm ba đã thá và khi ông sầm lạp tới xôm phục nâng máy chạm mê cro cùng chạm bắt smooth và xôm chạm bắt cầm năng style cầm năng style hay nâng phiền ca nâng nó còn bờ sen nũ cả bị nam môn đó là pe chạm đam mền là phục mà nái thưa tam bản nam côn mền và đó là pe tung tung không màu tung tung không màu sập và đó là pe chìm riêng cầm nam tay nó bật nhảy ra bao nữa chập bật cầm nam tay bật lên bờ pe nì anh nó còn đâu còn bờ sen nũ môn ở lớp bàn pe nó cầm nam tay cho nam môn ở lớn hết bật bộ quân xì xiềng bắt là bấy thế đó à kỳ ngọt tới sẽ là dọc bắt là bấy tới chùm mùi chứ à về miền này á quân xì xiềng xây niếng xì xúc mà ở tại bộ lúc khi hôm nay mà nó chết nộp tía bộ xì tầm mình chỗ bộ bái năng chắc ừ chê xiềng chê mấy bắt chân chân ấy biệt thấu tại chê bắt ấy còn thấu tại chê ra tam bất tới nhóm chê chiêng chiêng bay rồi bọt bà chê thật các bà chờ chê hỏi chọc không ôi mẹ chíp chờ anh bên mà chăm sẻ cho nó chuyện cái nào kêu chê hồ chá anh mới không ôi cái xu mà bọn nó chê ớt bọn nó chơi mớ nhưng thơ tới chê thư chê nẹ xa bọn mình thơ tới chê thơ tạ đăng bà à vấy có thơ đăng này đăng chá anh được tích thơ tạ đăng bà thư chê bà chê bà rốt có thơ tạ đăng này đăng bò miền bọn đăng phò miên phật tử ca ấy cả lang mạch đâu bà lúc này bà tam phật thơ thật đăng á tu tên này chuyên phong tu sơn na phò miên đại khát thơ thật chọn đăng phò miên nâng cao lang ấy bậc cư thân lại ra cho dương khơi hai dương phải gian bà bậc khơi ta bắt là mưa chỗ plan cho nâng vì là bệnh để vì plan vì mấy vì mưa vì là bệnh kê hay bảo là bệnh vì lui vì mấy tại công oi do là bệnh từ chọc cúc mà là bây chọc cũng cứ là bây dương tao bật bật là mưa hơi nó ngủ và chắc không tao vô nó ngủ đó tao mà rương tiết chả lấy cho từ cửa thân lại ra cho mùi rương tiết đai rồi chân chân chết bỏ rồi tê chả mà nẹ nâng con bao tự bộc chả nẹ chi mà tao mà nẹ đai miên miệt thông chả tầm ngôn rồi hô đo chất đo tư ở chương mà rồi kg chả bà đà là ai con nó rồi bố thôn thương ngộ bà đó mà nãy nó miệt thông cổ anh tùm ngôn bà mang chiêng 100kg rong rồi bố thông ngôn cái nãy đây rồi chôn bọt chơi buông chừng cột lướn từ bọc mà tô đây cầm bông tài chi lướn đôi khi nha bà đá lại phong
អ្នកជិះម៉ូតូដួលបោកក្បាលសន្លប់គ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង1រំលងអធ្រាត្រជញ្ជូរថ្ងៃទី16សីហានៅចំណុចផ្លូវលេខ242កែមហាវិថីប្រះនរោដមសង្កាត់ចាក់ទៅមុខខណ្ឌដូនពេញសាភ័យឃើញហេតុការណ៍នោះបានឲ្យដឹងថារយន្តម៉ាករេងរវែចាប់ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញចា PU7327 ជាគ្នា2នាក់មានហ្វ្រេមមានប្រុសចាជាជនជាតិបរទេសគឺបើកបរតាមផ្លូវលេខ242ពីលេខតកើតចំណែកឯម៉ូតូ Viva Series 2006ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1A7034បើកបរដោយបរិសុទ្ធម្នាក់មានធំទម្ងន់ជាង100គីឡូក្រាមតាមមហាវិថីប្រះនរោដមពីជើងទៅត្បូងខណៈដែលមកដល់ចំណុចផ្លូវកែរថយន្តបួងចង្កូតបត់ឆ្វេងលឿនពេកគប់ជួននឹងម៉ូតូជិះលឿនគួរសមដែរនោះទើបបណ្ដាលឲ្យរថយន្តបុកម៉ូតូចំពីមុខពេញទំហឹងធ្វើឲ្យអ្នកជិះម៉ូតូនោះផ្លោងដួលបោកក្បាលសន្លប់ឈឹងរងរបួសធ្ងន់តែម្ដងចាស់ឲ្យក្រោយពេលដែលកាត់ហើយអ្នករងរបួសធ្ងន់ដែលមានមៀតធំនេះចាស់ពេលដែលសំបីតែក្រុមសង្គ្រោះមានគ្នាពីរអ្នកហ្វែងមិនចង់រួចទេតតែប្រជាពលរដ្ឋនាំគ្នាជួយហ្វែងដាក់លើរថយន្តសង្គ្រោះយកទៅព្យាបាលនៅឯគ្លីនិកគឹមអ៊ីហ្វុងចាស់ទើបរួចចំណែកម៉ូតូខូចខាតមួយកំណាត់ខាងមុខរិះរថយន្តជ្រុះកາງមុខត្រូវសមត្ថកិច្ចវោវែងយកទៅដោះស្រាយនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកឃើញពូខាងម្ចាស់រថយន្តនោះក៏គាត់នៅក្នុងរថយន្តរបស់គាត់ហើយទេចុះចែកមួយគេទៅពូឲ្យដោះស្រាយទៅធ្វើម៉េចទេព្រោះគ្រោះថ្នាក់អញ្ចឹងទៅហើយបាទហើយគាត់នេះក៏គ្រោះថ្នាក់ធ្ងន់ដែរមិញជន់បតទេមិញដូចបែកក្បាលថាឈាមជាប់នឹងថ្នល់ជាតិហើយឡានគាត់នោះក៏ខូចអូធូនធ្ងរដែរហ្នឹងណាចាបាទធ្វើម៉េចបើវាគ្រោះថ្នាក់អញ្ចឹងទៅហើយអញ្ចឹងយើងដោះស្រាយបញ្ចប់បញ្ហាទៅបើទៅបាទលើកអត់គួចបើលើកចុះប្រហែល100គីឡូជាង100ជាង100គីឡូជាង100គីឡូអូក៏បោកក្បាលខ្លាំងដែរហ្នឹងអូលើកលើកលើកអស់លើកអត់គួចចា3នាក់បងលើក3នាក់3នាក់បាទ3នាក់អូ4បើថា3អត់រួច4បងរួច4បាទអូយងាប់បងបាទតបាទតាំងយើងសូមបញ្ចប់ធម្មនឹងចុះបាទតែលើដល់ម៉ោងសម្រាប់ហើយសូមម៉ោងសម្រាប់តិចសិនសិលាត្រង់ទៅទៀតឯពូក៏ទៅក្អកយ៉ាងនេះហេក៏កោះរហូតហ្មងឯណាបាទសូមពេលសម្រាប់បន្តិចសិនលោកអ្នកទៅទៀតយើងនឹងវិលមកជួបគ្នាបន្តបាទ